ធ្វើវីដេអូធ្វើដោយការស្រឡាញ់បាទកុំគិតលុយជាធំបាទអញ្ចឹងបងប្អូនបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បាទមានចិត្តក្នុងការបង្កើតមាតិកាក្នុងការផលិតវីដេអូហើយបងប្អូនកុំគិតរឿងលុយជាធំបាទហើយបងប្អូនគិតពីរឿង quality វិញបាទ quality នឹងអីគេបងប្អូនត្រូវគិតថាបងប្អូនមានជំនាញចំណេះក្នុងការធ្វើវីដេអូដោយប្រភេទណាបាទធ្វើទៅគឺមានកម្រិតល្អប៉ុណ្ណាដើម្បីឲ្យគេតាមដានធ្វើទៅដើម្បីឲ្យគេចង់តាមដានយើងគេទស្សនាយើងហើយយើងនឹងឆាប់ល្បីបាទធ្វើដោយមានទំនុកចិត្តការស្រឡាញ់ផ្នែកផលិតមាតិកាក៏ដូចជាការស្រឡាញ់ផ្នែកសិល្បៈបងប្អូនមើលទៅកាន់ influencer មួយចំនួនធំរបស់យើងគឺគាត់ចាប់ផ្ដើមធ្វើវីដេអូគឺគាត់អត់គិតពីរឿងរកលុយទេបាទការរកលុយពី Facebook បាទរកលុយពី YouTube រកលុយពី page បាទគឺវាគង់តែបានទេនៅពេលដែលបងប្អូនល្បីបាទមុននឹងបងប្អូនរកលុយជាមួយវាបងប្អូនល្បីបងប្អូនអាចទទួលការ promote ផលិតផលបាទផ្សព្វផ្សាយផលិតផលឲ្យគេហើយ promote ខ្លួនឯងបាទអាហ្នឹងគេហៅថាលក់ខ្លួនឯងបើនិយាយភាសាលក់បាទលក់ខ្លួនឯង sell ខ្លួនឯងឲ្យគេស្គាល់បាទបងប្អូនធ្វើការអីក៏មានអ្នកស្គាល់បងប្អូនទៅចូលធ្វើអីក៏គេស្គាល់បាទ digital marketing ក៏គេស្គាល់បាទអញ្ចឹងបងប្អូនការងារយើងគឺចូលមកច្រើនមែនទែន។